ីបងប្អូនអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើជ្រក់ជើងមាន់ចាសសូមតាមដានទស្សនាទាំងអស់គ្នាចាសគ្រឿងផ្សំជ្រក់ជើងមាន់ខ្ញុំនៅថ្ងៃនេះមានចាជើងមាន់កាប់កញ្ចក់ហើយនឹងកាត់វាជា2ជា2ហ្នឹងហើយលាងទឹកឲ្យស្អាតដើម្បីយកទៅស្រុះវាបន្ទាប់មកមានគល់ក្រៃដាក់តាមដែលយើងចូលចិត្តណាខ្ញុំដាក់ចំនួន5គល់បន្ទាប់មកក្រូចឆ្មារចាស់ក្រូចឆ្មារនេះខ្ញុំចិតសបករួចហើយនេះសម្រាប់ពេលដាក់ញាំយើងហាន់វាជាចំណិតចំណិតហ្នឹងស្ដាងស្ដាងដាក់ចូលជាមួយជ្រក់ជើងមាន់ហ្នឹងចំណានេះអាចបាច់ចិតសបកទេទុកច្បាច់ទឹកវាយកដើម្បីឲ្យវាជូរបន្ទាប់មកស្លឹកក្រូចម្ទេសក្រហមចាំម្ទេសក្រហមនោះដាក់តាមដែលបងប្អូនចូលចិត្តហើយក៏ដាក់បានច្រើនជាងហ្នឹងតែខ្ញុំមិនចូលចិត្តហើយប្រហែលដាក់5គ្រាប់ប៉ុណ្ណឹងហើយតមកខ្ទឹមក្រហមរំដេងខ្ទឹមសចាខ្ញុំមានអំបិលម៉ដ្ឋអានេះម្សៅស៊ុបរ៉ូឌីស្ករនិងទឹកត្រីចាំបន្តមកហាន់គល់ក្រៃបិឆិតបិឆិតវាអញ្ចេះចាននេះខ្ញុំទុកសម្រាប់ពេលយើងស្រុះមាន់ដាក់ចូលក្នុងទឹកស្រុះផងហើយឥឡូវយើងញ៉ាំក៏យើងដាក់អញ្ចឹងដែរចាបន្ទាប់មកនេះយើងហាន់ស្ដាងស្ដាងដូចគ្រឿងបុកអញ្ចឹងចានេះចំពោះបងប្អូនដែលចូលចិត្តញ៉ាំទឹកគល់ក្រៃយើងអាចហាន់ស្ដាងស្ដាងអញ្ចឹងដើម្បីពេលយើងញ៉ាំហើយយើងអាចញ៉ាំគល់ក្រៃនឹងបានចាននេះគ្រឿងផ្សំដែលខ្ញុំត្រៀមមិញហ្នឹងសម្រាប់ធ្វើជ្រក់ហ្នឹងគឺខ្ញុំអត់បុកខ្ទឹមហើយនឹងម្ទេសទេណាឥឡូវនេះខ្ញុំនឹងផ្សំវាហើយចាដាក់ស្ករអ
2 ស្លាបព្រា បាយ កន្លះ 40 រ៉ូឌី 1 ស្លាបព្រា ទឹកត្រី 3 ស្លាបព្រា បាយ ចាយច្បាច់ក្រូចឆ្មារ ចូលលាយចូលគ្នាមុននឹងយើងដាក់មាន់ដាក់ជើងមាន់ចូលនឹងយើងត្រូវរលាយស្ករលាយទឹកត្រីនឹងឲ្យចូលគ្នាសិនព្រោះថានេះខ្ញុំអត់បុកទេឥឡូវភ្លក់រសជាតិមើលបើថាវាមិនតន់ល្មមដែលយើងត្រូវការទេយើងអាចថែមបានចាឥឡូវឃើញថាស្ទើរទឹកត្រីបន្តិចហើយនឹងស្ករដាក់ទឹកត្រីកន្លះស្លាបព្រាបាយបន្ថែមទៀតនេះស្ករប៉ុណ្្នេះបានហើយរូចឆ្មាមិញនឹងច្បាច់តែអស់ទៅចំណាយអាក្រូចឆ្មាដែលយើងហាន់ជាប្រទេសមិញទាំងចាំពេលស្រោះជើងមាន់ហើយចាំដាក់វាព្រមជាមួយនឹងជើងមាន់ចាឥឡូវឃើញថាគ្រឿងវាចូលអស់ហើយណាឥឡូវធ្វើការស្រោះជើងមាន់ឲ្យបងប្អូនមើលទាំងអស់គ្នាចាំនេះក្នុងទឹកដែលយើងយកស្រោះជើងមាន់ហ្នឹងដាក់គល់ក្រីហើយរំដេងនិងស្លឹកក្រូចផងបន្ទាប់មកដាក់អំបិលចាអំបិលប៉ុណ្ណេះបានហើយចាបន្ទាប់ពីទឹកពុះហើយឥឡូវដាក់ជើងមាន់ចូលស្រោះជើងមាន់ថា15នាទីបានហើយណាចាននេះ15នាទីជើងមាន់វាឆ្អិនផុយល្មមណាកុំឲ្យផុយពេកណាឥឡូវបិទភ្លើងចាបន្ទាប់ពីហ្នឹងមកយើងត្រូវស្រង់ជើងមាន់ហ្នឹងដាក់ចូលទៅក្នុងទឹកត្រជាក់ជាមួយនឹងទឹកកកណាដើម្បីជើងមាន់យើងវានៅស្រួយត្រាំវារហូតដល់ត្រជាក់ចាំយើងស្រង់ទីមកច្បល់ជាមួយគ្រឿងផ្សំដែលយើងផ្សំទៅទុកនឹងចានេះដាក់ជាមួយទឹកកកហើយណាទឹកកកនឹងទឹកត្រជាក់ណាចានេះបន្តពីត្រាំទឹកកកឥឡូវវាត្រជាក់ហើយណាស្រង់វាឲ្យស្រក់ទឹកហើយចាំដាក់ចូលទៅក្នុងគ្រឿងផ្សំដែលយើងផ្សំមិញហ្នឹងយើងលាយមិញហ្នឹងណាចានេះដាក់ចូលហើយបន្ទាប់មកដាក់ក្រូចឆ្មារដែលយើងហាន់ទុកហ្នឹងតោះម្ទេសហាន់វិញវែងហើយច្បល់ចូលគ្នាទៅចានេះបងប្អូនរៀបរយហើយជក់ជើងមាន់ចាគឺធ្វើរបៀបនេះគេគឺងាយទេណាអត់ពិបាកទេចាសូមអរគុណបងប្អូនដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផង